តទៅទៀតណាណាអឺអានិសង្ឃនៃលោកយត្រៃសណគមដែលព្រះអង្គទ្រង់ត្រាស់ចំណាយហ្នឹងណាមានពាក្យថាយេកេចេពុទ្ធានសរណង្កតាសេអ្នកទេគមីសន្តិអបាយភូមិសហាយមិនសង្ឃទេសង្ឃទេវកាយានប្រពុរិសន្តិចម្ពោះសัตว์ណាដល់នៅព្រះពុទ្ធជាទីពឹងចម្ពោះសัตว์នោះនឹងមិនបានទៅកាន់អបាយភូមិឡើយលះបង់នៅអត្តភាពជារបស់មនុស្សនេះទៅហើយនឹងបានទៅកាន់ទិព្វរតនវិមានកែវជាទីសបាយនៃចិត្តជាទីសបាយចិត្តនៃទេវបុត្រនិងទេវធីតាញ៉ាងអបសរក្នុងផ្ទះអាការឲ្យបរិបូរដោយអានុភាពនៃអានិសង្ឃដែលដល់នៅបត្រៃសរណគមហ្នឹងហើយនេះគឺជាអានិសង្ឃនៃការបាននៅបត្រៃសរណគមដែលមានព្រះពុទ្ធជាទីពឹងជាដើមនេះចឹងសំស្ាប់ទាំងអស់តែក្រាន់តែមានព្រះពុទ្ធជាទីពឹងហើយគឺរមែងមិនទៅកាន់អបាយភូមិអាហ្នឹងមានច្បាស់លាស់មិនមែនមានដូចយើងព្រះក៏ជឿស្អីក៏ជឿអ្នកតាក៏ជឿស្អីក៏ជឿទេវតាពឹងគ្រប់តែកន្លែងចេះហ្នឹងអាហ្នឹងគឺហ្នឹងហើយយើងមិនមានទីពឹងក្នុងព្រះរតនត្រ័យច្បាស់លាស់ទេយើងមានព្រះរតនត្រ័យច្បាស់លាស់ទៅហ្នឹងហើយនឹងអាចញាតិញោមមានព្រះពុទ្ធពធប្រសង់ជាទីពឹងនេះគឺថានឹងអាចមិនទៅកាន់អបាយភូមិបានក្រៃលែងហ្នឹងហើយហើយជាបច្ច័យនៃការរួចផុតចាកទុក្ខទៅទៀតអាហ្នឹងក៏ក្រៃលែងយើងនឹងតទៀតទៅប៉ុន្តែនេះគ្រាន់តែលើកត្រឹមតែមិនទៅកាន់អបាយភូមិហ្នឹងគឺជីវិតហ្នឹងប្រសើរអស់ចាហើយហ្នឹងហើយចឹងគឺគួរតែមានប្រាថ្នាត្រៃជាទីពឹងគ្រប់គ្នាឲ្យច្បាស់លាស់ចាប់ពីថ្ងៃនឹងតទៅដូចញោមជន់ហេងលើកឡើងមកអញ្ចឹងណាតាំងចិត្តតែមានជួបរឿងជួបឧបសគ្គអីយ៉ាងណាមិនមែនទៅសុំតែពាក្យថាមានប្រតិណត្រ័យទីពឹងហ្នឹងគឺមានធម៌យទីពឹងនឹងឯងសិក្សារៀនសូត្រមានខ្លួនយទីពឹងគឺមានពធយទីពឹងនឹងឯងហ្នឹងហើយហ្នឹងគឺច្បាស់លាស់ខ្លួនយើងអញ្ចឹងតែហើយអនុភាពដែលមានប្រតិណត្រ័យទីពឹងនឹងឯងព្រះមហាមុគលានសម្ដែងជាមួយនឹងទេវតាគឺអមរិន្ទ្រាធិរាជគឺជាមួយនឹងព្រះអិនណាចូលជាមួយនឹងព្រះអិនអំពីការដែលមានប្រតិណត្រ័យវិទីពឹងតែក្នុងការនោះអមរិន្ទ្រាធិរាជនឹងឯងចូលទៅកាន់តំណៈបធេរៈមួយនៅដោយបរិស័ទច្រើនប្រមាណជា 80,000 អង្គច្រើនទៅជួបព្រះមហាមុគលានហ្នឹងឯងបានពោលឡើងនឹងឯងរកបានពោលថាព្រះអមរិន្ទាធិរាជទ្រង់ជាឥសរៈធិបតីនៃពួកទេវតាជាន់ឋានសួគ៌បុគ្គលដែលមានសទ្ធាក្នុងព្រះពុទ្ធដល់នៅព្រះពុទ្ធជាទីពឹងនាំមកនៅប្រយោជន៍ដែលពិតប្រាកដបើពិតទេវរាជសត្វទាំងពួកណាក្នុងលោកនេះដែលមានចិត្តសោមនស្សគោរពព្រះពុទ្ធជាទីពឹងនោះកាលបែកធ្លាយរាងកាយទៅខាងមុខអំពីចតិទៅនឹងកើតឋានសួគ៌ហើយពេលដែលកើតក្នុងឋានសួគ៌ហើយរមែងគ្របសង្កត់នៅទេវតាទាំងឡាយដោយហេតុ10ប្រការនេះជាពាក្យរបស់ព្រះមហាមុគលានដែលជាអគ្គសាវកឆ្វេងរបស់ព្រះសម្មាសម្ពុទ្ធអំពូលលើភិក្ខុទាំងឡាយផ្នែកខាងរិទ្ធហ្នឹងហើយលោកឧស្សាហ៍ចោះណាស់តនេហ្នឹងចោះទៅឋាននរកភ្លើងនៅអវិជ័យនរករលត់អស់កាលទៅទេវតាអីចឹងទៅទៅដល់ការអនុគ្រោះនៅអំណាចរិទ្ធរបស់លោក
ហើយទីមួយហ្នឹងគឺដោយទឹកពេលអ្នកអយុនីគឺដោយអយុជាទឹកនឹងអយុហ្នឹងក៏រុងរឿងអយុវែងមិនងាយចុតិទេទីពីរទឹកពេលអ្នកវណ្ណេអ្នកដោយរស្មីជាទឹកហ្នឹងរស្មីគឺពន្លឺចេញពីកាយហ្នឹងទី3គឺទឹកពេលអ្នកសុខេអ្នកដោយសុខក៏ជាទឹកដែរទី4ទឹកពេលអ្នកយសេអ្នកដោយយសក៏ជាទឹកអ្នកសុខគឺសបោតឲ្យសក្តិសុខមិនជួបទុកណាមិនសបោតែម្ដងទឹកពេលអ្នកយសេអ្នកហ្នឹងដោយយសយសបរិវារសម្បូរដោយយសៈទៅណាទៅណីមានមុខមានមាត់គេគោរពគេកោតគេក្រែងអញ្ចឹងណាហ្នឹងហើយទី5ហ្នឹងទៅពេលអ្នកអធិបតីយេអ្នកដោយអិសរាធិបតីជាទឹកអញ្ចឹងទៅណាក៏ធំលឹះទេវតាទាំងឡាយតែណាបនទី6តពេនតពេហេរូបេហេដោយរូបជាទឹករូបហ្នឹងគឺស្អាតតែម្ដងញាតិញោមណាទៅក្នុងរូបភាពដែលអាត្មាដាក់ហ្នឹងទេវតាស្អាតស្រាប់ហើយប៉ុន្តែមានលក្ខណៈខុសខុសគ្នាដែរណាមិនដូចគ្នាទាំងអស់ទេអញ្ចឹងអ្នកដែលបនខ្ពស់ចឹងទៅរូបហ្នឹងក៏ស្អាតអាចតាតាដែលអំណាចបននឹងឯងដូចជានាងរយនៃអីចឹងទៅដែលបានទៅបនអាចវត្តមកឯនឹងស្អាតវត្តឯជាដើមហ្នឹងគឺទៅកើតស្អាតមែនតែនព្រះអិនក៏នៅឃើញតែទាំងចំទាំងមេដងចឹងទេវតាប្រពន្ធព្រះអិនពីកោតកលាស់ឲ្យនៅមានមកហ្នឹងគឺថាតែអំណាចរូបសម្បត្តិឲ្យអំណាចបនណាហ្នឹងហើយព្រះអិនក៏ទ្រាំបានដែរកាត់ក្តីជាលោកគ្នាឲ្យប្អូនកាត់ក្តីថាអ្នកទាំងអស់គ្នានឹងនៅទ្រាំបានបើខ្ញុំអត់នាងនឹងទ្រាំបានទេមិនស្លាប់ទេពេលបត់ទាំង4ការធម្មហារីវិការទាំង4ហ្នឹងតែឃើញតែកាត់ទេខ្ញុំឲ្យប្អូនស្លាប់យើងសុខចិត្តអត់ទៅបាយដល់ប្អូនហ្មងតែហ្នឹងអាហ្នឹងគឺនាងរយណៃហ្នឹងដោយសារមានព្រះរតនត្រ័យទីពឹងដែរបានព្រះអនុរុទ្ធលោកពយោលោកណែនាំទៅបង្កើតចក្តីជ្រះថ្លាទៅមរាភិក្ខុសង្ឃជាប្រចាំសម្អាតវត្តសម្អាតអីហ្នឹងហើយមានព្រះរតនត្រ័យវិទីពឹងផងហ្នឹងហើយនឹងបានរូបជាទឹកនឹងស្អាតចឹងទៅហើយទឹកពេណអាទឹកពេហិសតេហិដោយសម្លេងជាទឹកសម្លេងក៏ពិរោះនិយាយមកគេចូលចិត្តអែមទន់ភ្លន់ប្រអួនក្រអៅចឹងទៅតែទី8ទឹកពេហិកន្ធេហិដោយក្លិនជាទឹកលាន់នឹងក៏អោបតពេហេរសេហេដោយរសជាទឹកមោដោយរសនឹងឆ្ងាញ់ឆ្ងាញ់តពេហេផោតថាពេហេនឹងដោយផោតពៈក៏ជាទឹកដែរពោះមានគ្រឿងអលង្ការមានស្អីស្អីសពគ្រប់នឹងពិសេសជាងទេវតាអង្គដតេនឹងដោយប្រការ10យ៉ាងនឹងឯងមួយទៀតស្លាយបន្តមកហ្នឹងគឺចំពោះត្រៃសណ្ឋគមដែលយើងនិយាយពីលើកឡើងខាងដើមអស់មួយម៉ោងហើយហ្នឹងនិយាយពីភាពសៅម៉ោងនៃប្រត្រៃសណ្ឋគមហ្នឹងសៅម៉ោងដោយហេតុ3យើងនិយាយមានយើងនិយាយខាងលើយើងនិយាយពីដាច់ដោយហេតុ2ឥឡូវនេះសៅម៉ោងដោយហេតុ3អត់ដាច់ទេគ្រាន់តែសៅម៉ោងអញ្ចឹងដែលធ្វើឲ្យត្រៃសណ្ឋគមសៅម៉ោងហ្នឹងគឺមិនផលផង់របស់មនុស្សដែរមិនមានសធាហើយនឹងមិនមានបញ្ញាគ្រប់គ្រាន់ក្នុងការដល់នៅព្រះរតនត្រ័យនឹងអញ្ចឹង
ទី1គឺមិនដឹងលក្ខណៈនៃព្រះរតនត្រ័យហើយទី1ហ្នឹងអញ្ចឹងការដែលមិនដឹងលក្ខណៈនៃព្រះរតនត្រ័យហ្នឹងគឺមិនស្គាល់ថាព្រះពុទ្ធជាណាព្រះធម៌នឹងជាអ្វីព្រះសង្ឃនឹងគឺជាបុគ្គលបែបម៉េចអត់យល់ញាតិញោមអត់យល់អញ្ចឹងទៅជួបព្រះពុទ្ធទៅថ្វាយគោព្រះពុទ្ធហ្នឹងក៏មិនដឹងថាព្រះពុទ្ធជាបុគ្គលបែបណាដែរអាហ្នឹងមិនដឹងលក្ខណៈនៃព្រះពុទ្ធមួយតែជាមនុស្សបែបណាអត់យល់អញ្ចឹងតែម្នាក់ម្នាក់ទៅចេះទៅសុំស្អីពីព្រះហ្នឹងមកវាអត់យល់ថាព្រះជាណាជាបុគ្គលបែបម៉េចទៅយកព្រះធម៌ជាទីពឹងហ្នឹងក៏មិនដឹងធម៌ហ្នឹងយ៉ាងម៉េចហើយទៅជួបព្រះសង្ឃហ្នឹងក៏មិនដឹងថាគុណដែលមានក្នុងព្រះសង្ឃហ្នឹងយ៉ាងម៉េចដែរដឹងតែលោកប្រកែចេះចុះដឹងតែរឿងប្រកែតែម្យ៉ាងអត់មានយល់ថាលក្ខណៈនៃគុណដែលយើងបានសិក្សាមកព្រះពុទ្ធមានគុណយ៉ាងម៉េចព្រះធម៌មានគុណយ៉ាងម៉េចគុណក្នុងព្រះសង្ឃមានយ៉ាងម៉េចយើងអត់ដឹងអាហ្នឹងឯងឈ្មោះថាមិនដឹងនៅលក្ខណៈនៃប្រតនត្រ័យអញ្ចឹងគ្រាន់តែការមិនដឹងហ្នឹងក៏ធ្វើឲ្យយើងទៅមកដែរហើយងាយណាស់ក្នុងការទៅកាន់សាសនាដតីងាយណាស់ក្នុងការបបួលដឹកនាំពីអ្នកដតីឲ្យរត់ចោលព្រះងាយជាទីបំផុតអាហ្នឹងគឺភាពមិនផលរផង់អញ្ចឹងទី2ហ្នឹងគឺដោយសារការស្ទាក់ស្ទើររបស់យើងទាំងអស់គ្នាហ្នឹងហើយស្ទាក់ស្ទើរមកពីអីមកពីយើងអត់បានសិក្សាអត់បានរៀនសូត្រអត់បានស្ដាប់មានឱកាសក្នុងការពន្យល់អញ្ចឹងសប្ដាហ៍ថ្ងៃនេះគឺងាយស្រួលឲ្យតែយើងបើកចិត្តស្ដាប់ព័ត៌មានច្រើនណាស់ក្នុងសម័យបច្ចុប្បន្ននេះមានពេលទៅអង្គុយរៀនពីសប្ដាហ៍ថ្ងៃនេះគឺពេញនិយមរៀនអនឡាញហ្នឹងឯងតាំងពី COVID មកអ្នកញោមបានឱកាសក្នុងការស្គាល់ប្រព័ន្ធអនឡាញហើយមានអ្នកញោមខ្លះទៀតនៅក្នុងថ្នាក់ហ្នឹងប្រហែលជា10 20នាក់ដែរខ្មែរឃើញថាចូលអត់បានដោយបយលគាត់ហ្នឹងបយលមិនយល់ដោយសារគាត់មិនសូវចេះប្រាប្រព័ន្ធអេឡិចត្រូនិកហ្នឹងហើយកូនឲ្យចៅប្រាប់អីគាត់នៅតែអត់យល់អញ្ចឹងទៀតអាស្មានបយលហ្នឹងក៏គាត់មិនយល់ទៅទៀតតែមានអ្នកចង់រៀនច្រើនហើយក៏សប្បាយចិត្តដែរដែលឃើញញឹកញាប់ចូលថ្ងៃនេះចូលបានដូចជាច្រើនគ្នាចូលឡើង100នាក់សល់99ហើយហ្នឹងហើយអញ្ចឹងគឺដោយការស្ទាក់ស្ទើរក្នុងព្រះរតនត្រ័យនឹងដឹងថាមានគុណឬអត់ទេនេះទីទៀតយើងនិយាយពីសេចក្តីសង្ស័យ16ហ្នឹងតែទៀតអញ្ចឹងស្ទាក់ស្ទើរមិនដឹងថាមានពុនត្រង់ណាខ្លះអញ្ចឹងកន្លែងហ្នឹងឯងដែលធ្វើឲ្យត្រៃសណៈគុំរបស់យើងហ្នឹងសើមកមិនចាប់របស់យើងព្រោះសេចក្តីសង្ស័យហ្នឹងហើយទី3គឺប្រកបដោយការយល់ខុសក្នុងព្រះរតនត្រ័យនេះគឺជាបញ្ហាមួយទៀតហើយទី3ហ្នឹងរឿងដែលតកតងជាមួយនឹងមច្ឆាទិដ្ឋិហ្នឹងតែម្ដងសម្មាទិដ្ឋិអត់កើតទេអញ្ចឹងគឺការយល់ខុសហ្នឹងខុសក្នុងព្រះពុទ្ធដូចខ្មែរលើកចំបានថាទៅជឿព្រះពុទ្ធហ្នឹងមិនបានយល់ថាព្រះពុទ្ធហ្នឹងជួយយ៉ាងម៉េចទេឲ្យតែគេថាព្រះពុទ្ធប្រកែគេចេះតែទៅសុំទៅគេថាព្រះសង្ឃអង្គនេះប្រកែគេចេះតែសុំទៅហ្នឹងហើយឃើញតែពីរឿងប្រកែធម៌ហ្នឹងក៏អញ្ចឹងដែរអញ្ចឹងឲ្យបានវិលមកវិញថាសម័យមុនណាសម័យដែលព្រះអង្គទ្រង់ត្រាស់ដឹងដំបូងមកការបំពុះឡើងជាវិខអីហ្នឹងគឺព្រះអង្គអត់ឲ្យសូត្រញាតផងអត់មានចាំបាច់សូត្រអីច្រើនទេឧបសម្បទាមួយហ្នឹងគឺឧបសម្បទាឡើងដោយព្រះត្រៃសណ្ឋគម
អត់ចាំបាច់សូត្រញាតិយតតកម្មវាចាទេទាំងបព្វជិទាំងឧបសម្បទាបុជាសាមណេរក្តីបុជាភិក្ខុក្តីពុទ្ធឲ្យតែបត្រៃសណ្ឋគមទេពុទ្ធាំងសរណង្គឆាមិធម្មសរណង្គឆាមិសង្ឃាំងសរណង្គឆាមិពោលតែប៉ុណ្្នឹងឡើងគឺបំពុះជាភិក្ខុក៏បានបំពុះជាសាមណេរក៏បានទាំងអស់ហ្នឹងហើយដល់ក្រោយមកទៀតទៅមានរឿងរ៉ាវអីចឹងទៅបានព្រះអង្គញាតឲ្យមានញាតិចតតកម្មវាចាអីចឹងទៅសម្រាប់ភិក្ខុសាមណេរក៏នៅតែត្រៃសណ្ឋគមដដែលហ្នឹងហើយតាមតាមសម័យពេលក្រោយមកព្រះអង្គបញ្ញត្តិសិក្ខាបទអីចឹងមកដូច្នេះគឺសំខាន់ក្នុងការដល់ប្រណិប្រៃទីពឹងហើយបន្តទៅទៀតណាញោមមើលខែទាំង3ហ្នឹងបើសិនជាញោមមាននៅក្នុងទាំង3ហ្នឹងគឺញោមនឹងសាកមកហើយតាមមកគឺនិយាយអំពីនៅក្នុងមេរៀនរបស់យើងដែលយើងនិយាយតាក់ទងជាមួយនឹងសក្តីសង្ស័យទាំងអស់មាន8ចំណុចយើងទៅនិយាយបាន3ចំណុចប៉ុណ្ណោះណាញោមដែលសួរកាមុនថាលោកម្ចាស់សក្តីសង្ស័យ8យ៉ាងមិនឃើញតែ3យើងរៀនប្រហែលខែមកហើយនេះគឺទៅតែបាន3ចំណុចទេហៅថាពុទ្ធេកង្កតិសង្ស័យក្នុងគុណព្រះពុទ្ធសម្មេកង្កតិសង្ស័យក្នុងគុណព្រះធម៌សង្ឃេកង្កតិសង្ស័យនៅក្នុងគុណរបស់ព្រះសង្ឃ